លោកពូទីនដូចជាយីអ៊ុនក៏ដាក់អរគជនថ្មីថ្មីនេះសាកពីសប្តាហ៍មុនដែរដូចជា10ថ្ងៃហើយសាកបាញ់អាមីស៊ីលអាមីស៊ីលសមាតរបស់គេហ្នឹងអាសមាតរបស់គេហ្នឹងគឺជាមីស៊ីលដែលផ្ទុកក្បាលនុយក្លេអ៊ែរហូមមែនទេដូចជាបាត់មាននេះរូបភាពហ្នឹងសមាតនឹងគឺបំពាក់ក្បាលនុយក្លេអ៊ែរបានច្រើនវាណាបាត់ច្រើនក្បាលហើយការធ្វើតេស្តនេះដើម្បីចង់ដឹងថាតើការដែលបាញ់អាក្របធំធំនឹងវាទៅរួចបានទេជោគជ័យទេតែបើឲ្យដឹងថាតើនេះក្របប្រិមត្តអើយមើលមើលម្លឹងម្លឹងហើយបើចង់ក្បាលពូទីនទៅធ្វើម៉េចហ្នឹងឈឺអត់ទេនេះញ៉ាំថាបើមិនបែកកពកឯងនេះមកក្របទៅចង់ក្បាលពូទីនហ្នឹងបើមិនបែកកពកឬចង់ក្បាលជួបឯដិនឯហ្នឹងបើមិនបែកកពកឯងញ៉ាំថាចង់ថាត្រាក់ចង់ក្បាលពកឯងអូហូអ្នកដឹកនាំមហាអំណាចថ្ងៃថ្ងៃអត់គិតធ្វើអីទេកើតទៅពិសាក្របហើយក្របសក្របធំនឹងហើយបើធ្លាក់ចំផ្ទះគាត់គ្រួសារគាត់គាត់គិតយ៉ាងម៉េចហើយម្នាក់ម្នាក់គិតតែអញ្ចឹងនេះទៀតក្បាលគេនឹងក្បាលនឹងគឺដាក់នេះបានហើយក៏បាញ់អានេះបាញ់លោកពូទីនក៏លោបបាញ់បានរាប់ម៉ឺនគីឡូបានជាវាធំអញ្ចឹងដែរទេណាបាទរួចហើយបានទៅគេបញ្ជាទៅឲ្យធ្លាក់ចំកន្លែងណាអាក្បាលនុយក្លេអ៊ែរនៅចុងនេះដែលគេអត់តបំពាក់នោះពេលដែលគេបាញ់គេនឹងបំពាក់វានោះវានឹងទុះនោះហើយដែលគេថាអាវុធនុយក្លេអ៊ែរក៏ប៉ុន្តែដល់ពេលគាត់សាកក៏អត់មានអីទេគាត់សាកចង់ដឹងថាតើវាបាញ់ចេញអត់ដូចយើងធ្វើកំភ្លោះហ្នឹងសាក់អាកំភ្លោះហ្នឹងយើងហ្នឹងបាញ់ទៅវាឆ្ងាយអត់អីអត់អានេះក៏អញ្ចឹងដែរគាត់សាក់គឺបរាជ័យ4ដងហ្នឹងនិយាយណាបរាជ័យ4ដងហើយសាក់អត់ទៅទេទូឆេះនេះទៀតរូបភាពទូដែលផ្កាយរណបរបស់លោកខាងលិចបានថតបានច្បាស់ដូចថ្ងៃគេទៀតនេះកាលពីមិនទាន់ផ្ទុះមិនទាន់ឆេះទីតាំងនេះណាទីតាំងដែលគាត់បាញ់ហ្នឹងណាបាញ់អាស៊ីលមិញហ្នឹងអាធំមិញណានេះទូឆេះមកបាទឆែនេះឆែនេះទៀតណាខ្មៅខ្មៅស្រត់ឆែនោះដែលលោកខាងលិចបានរកឃើញនឹងនិយាយថាគឺជាការបរាជ័យរបស់លោកពូទីនម្ដងទៀតហើយដែលខារដ្ឋាភិបាលលោកពូទីនអត់និយាយអីទាំងអស់សារព័ត៌មានអន្តរជាតិសួរនាំថាអត់ទេអត់ដឹងទេរឿងហ្នឹងទៅសួរយោធាទៅសួរទាហានទៅ
មានន័យថាគាត់នេះហើយគាត់លាក់រឿងហ្នឹងទីព្រោះវាជារឿងមុខមាត់របស់លោកពូទីនយ៉ាងគាត់លាក់រឿងហ្នឹងឯងដឹងក៏ដឹងឯងដឹងក៏ប្រាស់ទៅតែនេះយើងមើលឃើញថាបច្ចេកវិទ្យារបស់លោកខាងលិចគេឃើញថតច្បាស់ប៉ុណ្ណាទៀតនេះផ្កាយណោបទេណារាប់រយគីឡូនៅលើមេឃថតច្បាស់បានប៉ុណ្ណឹងទៀតអញ្ចឹងទៅគេអាចនិយាយបានថាខាងអ៊ុយក្រែនមានប្រៀបខ្លាំងណាស់ពីលោកព័ត៌មានដោយសារអីដោយសារថានឹងវាឲ្យដោយពួកលោកខាងលិចឲ្យណែឧបមាថាឡានកងវัวទៅហ៊ានរត់ក្រោះវិមោអីយកទៅគេថតទៅឃើញទៅដូចហ្នឹងគេឲ្យទៅអ៊ុយក្រែនទីតាំងមីស៊ីលបាញ់ចេញពីកន្លែងណាអីកន្លែងណាគេដឹងអស់ថតបានអស់ឲ្យទៅអ៊ុយក្រែនអ៊ុយក្រែនដាក់មកចំអាកន្លែងដែលបាញ់ចេញនឹងវិញអីយ៉ាងទៅវាខូចខាតអស់ហោអាដែលថាឃ្លាំងអាវុធដែលឆេះហ្នឹងដឹកកាយមកថតច្បាស់ដល់ប៉ុណ្ណឹងហើយរឿងអីមិនឃើញអាទិព្រឹកដឹកឈូលទៅសឹងតែឃើញមនុស្សលីក្រាប់នឹងចូលយកទៅទុកផងឃើញទេវាដល់ប៉ុណ្ណឹងណាបច្ចេកវិទ្យាអញ្ចឹងបើថាសម័យនេះសង្គ្រាមបច្ចេកវិទ្យាខ្ញុំបាទដូចជាមានរូបភាពពួករោទៀតរូបភាពដល់មួយទៀតទេដល់ថ្នាក់ដែលថាគេឲ្យឃើញទូរទេសភ្លើងទៀតអត់ទៀតនៅទូរស័ព្ទមួយទៀតវាច្រើនពេកទៀតនេះរូបភាពមួយនេះក៏ចង់បង្ហាញថាការណោបរបស់លោកខាងលិចវាបង្ហាញចឹងនេះឃ្លាំងស្តុកអាវុធដែលឆេះពីលើកមុនហ្នឹងកាយណោបវាថតទៅវាកំដៅវាចេញមកក្រហមចឹងដូច្នេះធំហ៎ឆេះធំហ៎អញ្ចឹងវាអត់មានអីទេគឺឃ្លាំងអាវុធហ្នឹងឯងហើយឃ្លាំងអាវុធដែលឆេះធំហ្នឹងវាអត់មានក្របបែកដៃទេវាមិនមែនទេគឺមីស៊ីលហ្នឹងឯងនេះណាបាទនេះបច្ចេកវិទ្យាអញ្ចឹងដល់បច្ចេកវិទ្យាវាខ្ពស់វាទំនើបជាងវាមានប្រៀបជាងហើយវាមានប្រៀបជាងហើយដូចជាអ៊ីស្រាអែលជាមួយពួកហ៊ីបឡោះតិចនេះបាទនឹងជម្រាបថាវាមានប្រៀបគ្នាយ៉ាងម៉េចទៀតឃើញទេណាបាទសុំជារាសុំភិរាអាសាំងភិរាបាអាវុធធ្ងន់ធ្ងន់អ្វីអាវុធធ្ងន់ដែលផ្ដល់ឲ្យអ៊ុយក្រែនដោយលោកខាងលិចក៏ដូចជាសហរដ្ឋអាមេរិកសង្ស័យតែទុកនៅក្នុងប្រទេសប៉ូឡូញព្រោះអីប្រសិនបើទុកនៅក្នុងទឹកដីរបស់អ៊ុយក្រែនប្រហែលជាត្រូវរ៉ូមីស៊ីលកំទេចយូរហើយអញ្ចឹងគេទុកសិននៅពេលដែលដូណាល់ត្រាំជាប់ឆ្នោតអាមេរិកលែងផ្ដល់ជំនួយនោះជាពេលដែលអ៊ុយក្រែនប្រើប្រាស់អាវុធធ្ងន់ធ្ងរទាំងអស់នោះហើយអូ
ម្យ៉ាងដែរទៀតម្យ៉ាងដែរទៀតណាទៀតណាបាទបាទហាជាតាមខ្ញុំយល់ពេលនេះពូទីនកំពុងពិចារណាឲ្យបានច្រើនមុនសម្រាប់ថាតើទៅមុខឬថយក្រោយដោយប្រើយុទ្ធសាស្ត្របែបណាអូខេ